ខ្ញុំបម្រើបរទេសកុម្មុយនីស្តឈ្លានពានប្រមាណណាត់កន្លងមកហើយឥឡូវមិនដឹងថាតើបានការបានលទ្ធផលកុយខ្នាយអីខ្លះហើយទេក្រៅពីខាតពេលបង់ប្រាក់ថវិកាបាត់ជីវិតអ្នកស្លូតត្រង់ឥតប្រយោជន៍អាសាឥតការនោះការងើបឡើងឆ្លោះទាស់ប្រឆាំងធ្វើបដិវត្តដល់ត្រឹមត្រូវភ្លឺថ្លាពលរំលំរបបសក្តិភូមិបដិការមហាម៉ាហ្វៀចៅហារយចំបតៃឆ្កែខ្ញុំគញ្ជះបំរើចិនយួនវាយបំបាក់នឹមអណានិគមពង្រីកទឹកដីទីសកម្មរំលោភជីជន់សពថ្ងៃបែបយ៉ាងនេះដើម្បីសេរីភាពដើម្បីឯករាជ្យសេចក្តីចម្រើនសម្បូររុងរឿងគឺពិតជាការល្អយកឈ្នះមានប្រយោជន៍ដែលត្រូវតែចាប់ផ្ដើមធ្វើនៅពេលនេះនិងនៅទីនេះច្បាប់ថ្មីរបស់ពួកលោកម្ចាស់ខ្វាងខ្វាក់ឆ្កែចិនយួនទើបនឹងតែងអនុម័តហើយបានចែងថាបើមិនទៅបោះឆ្នោតគឺត្រូវមានទោសគ្មានអីធំជាងលោកម្ចាស់ខ្មែរឆ្កែចិនយួននោះវាថានៅនឹងនីតិមាត់របស់វាទេប៉ុន្តែគិតមើលខ្លួនឯងសម្រាប់ចិត្តខ្លួនឯងគ្មានអ្នកណាបង្ខំអ្នកណាទេនេះគឺជាប្រជាធិបតេយ្យបែបម៉ាហ្វៀានៃដែនដីមហាពហុចោហារយខ្មោចព្រៃបិសាចរបស់លោកម្ចាស់ខ្វាងខ្វាក់កម្ពុជាឆ្កែបំរើដាច់ឆ្លៃរបស់បរទេសឈ្លានពានចិនយួននៅពេលនេះជាពេលវេលាល្អនៅស្ងៀមមិនបានទេឃើញថាត្រូវស្លាប់ជៀសមិនរួចទាំងអស់គ្នាហើយយកល្អយើងត្រូវតែចាប់ផ្ដើមយកឈ្នះនៅពេលនេះនៅទីនេះទាំងអស់គ្នាសាក់លោមើលទៅយើងនឹងអាចមើលឃើញការពិតនឹងផ្លូវភ្លឺស្វាងមួយអាចនឹងនាំយើងដើរទៅមុខបានដើម្បីសេរីភាពភាតនាភាពប្រជាធិបតេយ្យយុត្តិធម៌សម្រាប់ជាតិមាតុភូមិរបស់យើងទាំងអស់គ្នាជាមិនខានគេប្រខៃគ្នាក្នុងរឿងត្រូវទៅបោះឆ្នោតឬត្រូវធ្វើបហិការមិនទៅបោះឆ្នោតតាមតហៃក៏រៀងរៀងខ្លួនដោយខាងនាយកខ្វាងទាំងអ្នកនាំពាក្យទាំងពួកមន្ត្រីបកនាយកខ្វាងខំចេញមកបំភ័យប្រជានុរាស្ត្រអ្នកដែលមិនទៅបោះឆ្នោតថានឹងត្រូវចោទថាក្បត់ប្រយោជន៍ជាតិក្បត់រដ្ឋធម្មនុញ្ញគឺត្រូវមានទោសដូច្នេះទើបនាយកខ្វាងនិងបកពួកបង្កើតច្បាប់សម្រាប់ដាក់ទម្ងន់ទោសទៅលើអ្នកមិនទៅបោះឆ្នោតចំណែកបកប្រឆាំងដែលមានអតីតមេធំស្ថិតនៅក្រៅប្រទេសក៏ខំអំពាវនាវមិនឲ្យប្រជានុរាស្ត្របោះឆ្នោតបើគ្មានបកខ្លួនចូលរួមដោយប្រើពាក្យស្លោកថាដេកផ្ទះគឺឈ្នះស្អាតឈ្នះដាច់ឈ្នះស្ងាត់ឈ្នះហេតុចេតរយទោះបីមានគំនិតខ្លះពីសហគមន៍អន្តរជាតិយ៉ាងណាក៏ដោយក៏នាយកខ្វាងនៅតែរៀបចំធ្វើការបោះឆ្នោតប្រមូលយកគូប្រជែងកំប៉ិចកំប៉ុកដើម្បីឈ្នះស្អាតដដែលព្រោះរហូតមកទល់ថ្ងៃនេះប្រទេសជប៉ុនដែលជាប្រទេសផ្ដល់ជំនួយស្ដុកស្ដម្ភមួយដល់កម្ពុជាមិនទាន់ផ្ដាច់ជំនួយឲ្យគោចរបររបស់នាយកខ្វាងនៅឡើយទេម្យ៉ាងទៀតទោះបីជាប្រទេសមហាអំណាចសេរីគឺសហរដ្ឋអាមេរិកមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតដែលពួកប្រជាជនចោទថាជាការបោះឆ្នោតក្លែងក្លាយគ្មានន័យគ្មានយុត្តិធម៌បានក៏ដោយក៏នៅតែមានប្រទេសកុម្មុយនីសមួយចំនួនទទួលស្គាល់ថាការបោះឆ្នោតរបស់នាយកខ្វាងធ្វើឡើងស្របច្បាប់ដែរបានន័យថាបើពីថ្ងៃនេះតដល់ថ្ងៃបោះឆ្នោតពុំមានព្រឹត្តិការណ៍ជាដុំកំភួនណាមួយបណ្ដាលឲ្យស្ថានភាពនយោបាយត្រឡប់ទៅរកសភាពដើមវិញទេនោះនេះយុនឹងគ្រប់គ្រងស្រុកតាមនីតិមាត់ជាបន្តអេសន្តិភាពដែលនាយកខ្វាងតែងតែអួតអាងថាខ្លួនជាអ្នកកសាងខុសពីការពិតនោះនៅតែជាសន្តិភាពប្រកបទៅដោយលក្ខណៈច្រើនប្រការដូចតទៅ1សន្តិភាពដូចស្រមោចនៅលើឆ្នាំងក្តៅ
ពីរសន្តិភាពដូចរស់នៅក្នុងសម្បុកអមលបីសន្តិភាពដូចរស់នៅលើភ្នំភ្លើងហុយផ្សែងរៀបនឹងផ្ទុះបួនសន្តិភាពដូចត្រូវសัตว์ក្រពើឆ្លាមពស់វែកខ្លាដំរីដេញចឹកដេញខំប្របាក់រៀងរាល់ថ្ងៃ5សន្តិភាពដូចរស់នៅក្នុងលោកឈៀងដុតក្តៅក្តៅ6សន្តិភាពដូចសត្វអត់ត្រនំរកព្រៃឈើទុំធ្វើសម្បុកមិនបាន7សន្តិភាពដូចជំពាក់គេធ្វើខ្ញុំគេតកូនតចៅតពូជមិនដឹងថ្ងៃណាចប់8សន្តិភាពដូចរស់នៅក្នុងសម្បុកចោឬសម្បុកសត្វដេរីឆានកាចាហាវ9សន្តិភាពដូចត្រូវចោរំលោភសង្កត់សង្កិនលួចឆក់ប្លន់កាប់សម្លាប់រោគតដៃការពារខ្លួនមិនកើត10សន្តិភាពដូចដឹងថាពូជសាសជាតិខ្មែរនឹងត្រូវផុតពូជនិងស្រុកខ្មែរទាំងមូលនឹងត្រូវរលីសាបសូន្យដោយសាសនាដៃរបស់នាយកខ្វាងនិងបពួកបរិវារឆ្កែខ្ញុំកញ្ចាស់ចិនយួន11សន្តិភាពដូចសត្វដោយទាសករដាច់ថ្លៃដល់អស់ជីវិតមុនសម័យលោកម្ចាស់របស់ត្រកូលនាយកហ៊ុនជាឆ្កែបំរើចិនយួន12សន្តិភាពដូចអស់ទឹកអស់ដីព្រៃប្រក្សាចំការស្រែត្រូវចោឆ្កែចិនយួនប្លន់យកអស់ប្រត់ប្រពន្ធហត់ប្តីប្រត់កូនត្រូវប្រត់ឆ្ងាយពីស្រុកកំណើត13សន្តិភាពដូចកំពុងរស់វេទនានៅឋាននរកគ្មានថ្ងៃរួចធូរសបាយ14សន្តិភាពដូចរស់ក្នុងប្រទេសដែលបាត់ទឹកបាត់ដីបាត់កោះទៅសត្រូវជាខាងដោយស្នាដៃពួកកាន់អំណាច15សន្តិភាពដូចរស់ក្នុងភាពភ័យខ្លាចរត់អំណាចចម្រិតយកដីគេថ្ងៃណាក៏បានបាត់ជំរកអស់សេចក្តីកក់ក្តៅក្នុងជីវិត16សន្តិភាពដូចរស់ក្នុងសង្គមអយុត្តិធម៌ខូខើដេរីឆាន17សន្តិភាពដូចរស់នៅក្នុងការបាត់បង់សិលធម៌សពបែបយ៉ាងជាមួយជួនអកតិពញើជីវិតនឹងពួកមនុស្សគ្មានការទទួលខុសត្រូវផ្នែកចរាចរណ៍18សន្តិភាពដូចរស់នៅក្នុងប្រទេសដែលស្ដាច់ផែនដីគ្មានការទទួលខុសត្រូវចំពោះវាសនាប្រជាជាតិ19សន្តិភាពដូចរស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋអំណាចដែលអសមត្ថភាពក្នុងការផ្ដល់ការងារធ្វើឲ្យប្រជាពលរដ្ឋ20សន្តិភាពដូចរស់នៅមានសិទ្ធិមិនស្មើនឹងពួកនិកមជនបរទេសផង21សន្តិភាពដូចរស់ក្នុងប្រទេសមួយដែលមេដឹកនាំធ្វើឲ្យអាប់អោនកិត្តិយសប្រជាជាតិលើឆាកអន្តរជាតិនេះហើយជាសន្តិភាពពិតដែលចិនយួនកុម្មុយនីស្តឈ្លានពានបានបង្រៀននិងបញ្ជាឲ្យនាយកខ្វាងខ្ញុំកញ្ចាស់ដាច់ថ្លៃវាឲ្យស្វែងរកនិងកសាងនៅក្នុងស្រុកកម្ពុជាសូមជួយចាត់ចែងផ្សាយជាដំណឹងផងសូមបងប្អូនមេត្តាជ្រាបអស់ពីគម្រាមអំពីសង្គ្រាមគ្មានប្រសិទ្ធភាពនាយកខ្វាងដូរក្បាច់មកអួតក្អេងក្អាងលើសន្តិភាពវិញក្នុងន័យលើកបកគលគាត់ឲ្យប្រជានុរាស្ត្រងងខ្លៅឃើញថាគាត់ស្ថិតនៅថ្នាក់លើខ្ពស់ត្រដែតគួរគោរពស្ញប់ស្ញែងអាលេវគិតថាចរិតថ្លៃថ្នូររបស់យើងជាប្រជានុរាស្ត្រគឺយើងមិនត្រូវបំរើបកគលជាអ្នកបកគលនិយមឬក្រុមពួកបកនិយមរាជានិយមក្រុមពួកផ្ដាច់ការម៉ាហ្វៀាកូនកាត់កុម្មុយនីស្តចិនយួនឆ្កែខ្ញុំទេនិយមដោយផ្ដាច់មុខនោះទេតែត្រូវបំរើជាតិមាតុប្រទេសរបស់យើងវិញទើបបានល្អប្រសើរជាជាងមិនត្រូវទៅបោះឆ្នោតទេគឺត្រូវជួយជាតិរំដោះកម្ពុជាចេញពីក្រញាំអញ្ញានិគមគិតកោផ្ដាច់ការរបស់កុម្មុយនីស្តចិនយួននិងបនឆ្កែខ្ញុំបរិវារបំរើវាមានស្ដេចជ្រូកគ្រាវប្រងោលទីមោងស៊ីពេរបស់នាយកខ្វាងខ្វាក់ឆ្កែបំរើចិនយួនជាមេ
นั่งปรีใบซอยนบิกร้อยหนุ่มลอยตัวใบจมีนขณะปะสังกรเจ้ากระดอยก็เยื่อมันตรัยโจตบฉนดได้คือมันตรัยโจคล้วนตะบมราบกุลหรือกรมปะปุณิยมกับหมกน้ำมวยดูเตะคือวิหกสมัยยู่นักหมกหอยใต้ยังตรัยบมราจีดเยื่อวิ่งเติบละอ่อแล้วโยธายังตรัยตะบังหางกิภพโลกนู้ชันแต่อรบยังถายื่อมันตรัยก้าหรือมันโจชัดระบบสลายกริชรุกตรงเอาติมงรวมนังบอนปรายกามาฟิยาโกนกัดคอมมินิชันยวนระเบียบระบบชกายคิมเทนิพร้อมจังการกรุบกรงอ้อจังสถาบันปรอบป้อนฉบับยุติถัวเสรีเพียบสิทธิมนุษย์สังคมเศรษฐกิจนโยบายการกรุบกรงรัฐบาลการบอชนาทระบบบอนนิยกว้างนิตีละนังละตรึกหนึ่งอ่อยเมียนในเตียถาบ้าแต่บอชนอนคือตัวโจโจนุปุจอกบอดเจียดความตรวจจุนกบอดเจียดใกล้ขยมเกต่อปูดป่วงต่อตรโกต่อระบากสัตว์นึ่งกบอดเจียดขมายคลุ้นไอ้โดยปิ้งจัดนึ่งกบอดเจียดกำมันเจียคลุ้นไอ้โดยปิ้งจัดคือตัวนึ่งโกบ่มน้องปิดประกอบระบากคลุ้นหายอาเลี้ยวสันนิษฐานถ้าเลือกนี้ที่ต้องพัวประวัติศาสตร์ได้ยื่นเตาเตบักกลุ่มรบจังได้ยื่นมันเตาเตบอชนอดจังอ้อขณีคือเตาทั่วเปียหิจ้าจังอ้อขณีคือมันกรอนแต่ดำใบเสรีเทียบประเจี๊ยบทบไตยุติทั่วปนอเต้คือไทม์จังดำใบก็รุมเรื่องระบบดักปนักการมาฟิอาเชติกอโกนกัดใบสายคอมมิวนิสต์จวนนิยมจังหมดตามยุทธวิธีหนึ่งอ่อยบ้านสำหรับพองและไม่เอาเมียนการพลัดพดตามบ่มนองปรารถนาระบายยืงยืงเตลเตนองคณีทวปฏิวัติอาหังสาปรุกจิตสงเวทเตรมเตลสำสรับหนึ่งปฏิบัตินโยบายโปรติกรรมมันเชี่ยปัจจุบันมันเหม็นจีเรื่องเบาประโดยเนวิเพียกระประปวนรับสเตมเนี่ยรู้ขนองก่อถมมุ้ยได้นิยธาการทวปฏิวัติที่อำเภอบอกพระนุ่งเลยเลี้ยวกึศหาปฏิวัติพนักกุมนิดปฏิวัติกกากรุบกรงรัฐปฏิวัตินโยบายประดับนิสัยบุคคลดำใบเจียประโยชน์รวมรุ่งระบบประจิตเทียดปฏิวัติระบบเดริชานเจงปีสังคมปโดระบบเดริชานเจงปีสังคมปฏิวัติประปวนบอชนอดปฏิวัติพนักรัฐบาลปฏิวัติเจริญปจีนุริหนึ่งเจริญเนี่ยดักนอมปฏิวัติพนัยศาสนาปฏิวัติตุ่มเนียมตุ่มลอบกระปฏิวัติจุ่มเนื้ออากุศลอย่างไรปฏิวัติกลุ่มนึกประดอลสิกได้ทุกจิตเลือเมดักนอมลอยเหมือนควอลปีตรงเวอวิจิมีนระบักเกสมรับสังคมจิตปฏิวัติกลุ่มนึกจำลองวัปทวบอร์เตจังงงเงินงงวลลอยพลิกจำอารมณ์เลววัปทวจิตขลุ่นปฏิวัตินโยบายเศรษฐกิจหนึ่งสังคมกิจเมียนกลุ่มรงปฏิวัติเลือกการอภิวัติปริศัยปฏิวัติเลือกการตรวจตัวยกสายพรมแดนกำหนดโดยปุ่นอันแอมปฏิวัติขนมโกกาโกรบสการะเลือบกุลสาธารณะอย่างประดิษฐ์ปฏิวัติละหนึ่งละแต่อ่อนนี่จิตการพลัดพลูเจ็ดแดงดำใบการริจมรานระบบสังคมจิตมันเหมือนจีรุงเบาประตีเลี้ยวสังคมถาโปรเจนุเรียกัมบัญชีสดับสำดายคว่าสัจทอระบบปุจุนลบสเตลอยเลี้ยวก็โดยโปรเจนุเรียฟิชรันได้คือยื่นจิตพุทธศาสนาชื่อเลือกกัมพอลมันชื่อเลือกอันที่เทพโดยเฉลี่ยเขาปีปวนวิชาซะได้เหมือนชื่อเลือกกัมพอลมันชื่อเลือกอันที่เทพแต่คำสราวจิริวโรคมูลเหตุในกำเนิดโลกสันนิยานี้มันตอนเคยปิดประกอบนุคือบ่ยืงทุกกรรมตะบอชนาวยืงนังบานพอลการเรียสาอำนาจประดักการบริโยคว่างต่อตะเกียดบ่ยืงทุกกรรมมันตะบอชนาวยืงนังบานพอลในการรู้เรื่องอำนาจประดักการบริโยคว่างเจ็งบานกรรมโคกรรมมากรอ
บานพอลโคพอลกรอกำตรึกำหลอบานพอลตรึบ่มน้องพอลหลอจำพวกประชาชนในกำบัญชีกำคืออำเภอรบปีอำเภอทั้งหลายได้ทั่วดำใบจีประโยชน์ดอลครวนอ่างผองดอลกรมครูซาครวนอ่างผองนึกดอลสังคมจีครวนอ่างผองอำเภอโดยจีกับกุ้งน้ำดอกลวดดูรบประกาศสำหรับกวดกวงจีวพิบต่อครวนสำหรับครูซาครวนสำหรับสังคมอาจจัดตกท่าจีตรงเวอร์เซตกับต่อครวนจีเซตกับครูซาจีเซตกับสังคมหายដោយសារសេដ្ឋកិច្ចសង្គមមានន័យទូលំទូលាយបុគ្គលជាឯកជនទាំងអស់តែងប្រគល់ភារៈនេះទៅឲ្យមនុស្សមួយក្រុមហៅថារដ្ឋាភិបាលដោយគិតថាអ្វីដែលខ្លួនខំផលិតមកបានច្រើនដើម្បីលក់ទៅវិញរដ្ឋាភិបាលនេះជាអ្នកទទួលខុសត្រូវចាត់ចែងរកទីផ្សារឲ្យម្យ៉ាងទៀតរដ្ឋាភិបាលនេះក៏ត្រូវទទួលខុសត្រូវលើសន្តិសុខលើសវត្ថភាពដោយធ្វើឲ្យសង្គមជាតិរស់នៅដោយមានសន្តិភាពផងដែរតាមពិតបើយើងសិក្សាអំពីសេដ្ឋកិច្ចនិងសេដ្ឋសាស្ត្រយើងត្រូវដឹងថាសេដ្ឋសាស្ត្រមានច្រើនប្រភេទយោងតាមរបបគ្រប់គ្រងប្រទេសនីមួយៗគឺនៅក្នុងប្រទេសសេរីនិយមគេនិយមសេដ្ឋសាស្ត្រសេរីនៅក្នុងប្រទេសកុម្មុយនីសគេនិយមសេដ្ឋសាស្ត្រសង្គមនិយមនៅក្នុងប្រទេសដែលអ្នកដឹកនាំជាមនុស្សផ្ដាច់ការគេនិយមសេដ្ឋសាស្ត្រចាប់ឆាយគឺមិនប្រកាសជាសេដ្ឋសាស្ត្រសេរីឬសេដ្ឋសាស្ត្រសង្គមនិយមឡើយដោយប្រទេសកម្ពុជារបស់នាយកខ្វាងសប្ដងនេះជាដើមបើរដ្ឋាភិបាលនាយកខ្វាងអនុវត្តសេដ្ឋសាស្ត្រអនាធិបតេយ្យមិនបំពេញតម្រូវការរបស់ប្រជានុរាស្ត្របន្តឲ្យប្រជានុរាស្ត្រចំណាក់ស្រុកដើម្បីរស់តែយកលេថាដោយសារកោសិកាគ្រួសារប្រជានុរាស្ត្រកម្ពុជាបែកបាក់ខ្ទេចខ្ទីអស់ដែលជាលេសសម្រាប់លៀងការគ្រប់គ្រងរបស់នាយកខ្វាងឲ្យស្អាតធ្វើឲ្យប្រជានុរាស្ត្រកម្ពុជាវង្វេងបល់ប៉ុន្តែដែលគាត់ត្រូវការការផ្លាស់ប្ដូរទំនាស់រវាងប្រជានុរាស្ត្រកម្ពុជានិងអ្នកដឹកនាំដែលខ្លួនមិនពេញចិត្តមិនមែនជារឿងស្មុគស្មាញចំពោះតែសង្គមកម្ពុជាក្នុងលោកនេះតែប៉ុណ្ណោះទេ